ជា 25 ឆ្នាំមកនេះខ្ញុំពិតជាអរគុណដល់បងប្អូនទាំងអស់គ្នាអរគុណកូនៗអរគុណអាជ្ញាធរទាំងអស់អរគុណមិត្តទាំងអស់ដែលតែងតែគាំទ្រខ្ញុំនៅក្នុងការងារអាហ្វេសប៊ុកអរគុណ